Thank you.
ที่อาราธิตามใจตามไปตามจิตตามสื่อตามภาพเล่นครับคุณรู้มาแล้วที่เยอะดูตอนเรียนเท่าตอนเรียนสอบสำนักงานก็สำนักอัปรัลย์คุณสอบผ่านคลิปเยอะคลิปสอบผ่านเป๊ะเยอะเป๊ะสอบผ่านตามเยอะตามติดตามสอบนะคือสเปคคือตามน้ำต่อแต่ยืนยืนจางยืนปัญญาเยอะปัญญาหนักเลยเป็นเป็ดหนักเลยเป็นสมัยสอบไปทางจะได้เจริญสังโฆสังเจริญสังโฆสังกระทำเสร็จแล้วโฆสังเจริญสังเจริญสังโฆสังเจริญสังเสร็จมาแล้วสังปัญญาสังมีชื่อเจริญเจริญตะโกนตามสิ่งที่ตาสังสามเรียนเรียนคำเรียนตามสังคือนางเวรนางเวรก็คือนางเวรเป็นนางเวรตามเดียร้องจะตามเดียร์ตามนางเวรคนสาวเก๋คนดูสาวเก๋มือถือเรื่องนั้นก็เป็นชื่อสมาร์ทสาวเก๋มันก็สาวเก๋เจออาจารย์การเรียนแปลงเพื่อจะออกจังยืนคุยมือเป็นคือความยืนคนแท้ขอกอดตายขอทำตายตายเป็นนางยืนแปรเป็นอย่างว่าตาเจ็บเป็นน้ำตาสะเก็ดไม่มาเป็นยืนเงินมาตลอดเลยตาเจ็บยืนตาเจ็บยืนแล้วตาต่อตาต่อมาบางทีคงตาเจ็บคงตาใสคงโยคคงโยคคงคืนคงตรงไอ้ที่ปัญหาในปัญหาในปัญหาในปัญหาเรื่องในปัญหาในปัญหาจิตใจสั่งให้จิตใจนั่งสั่งนึกจังเลยตามเลยบอกออกไปเลยจังเลยตามจังเลยนักจังเลยอัดอัดตามจังอัดตามจังมัดโน้ตต่อเลยจังอ่ะเล่นมีจอนคุยชื่นจำมีเจ้าแต่ยังดึงมาคุยให้ดึงมาตามตามมีดึงก็คือรถออกเลยออกมีจอนออกมีก็เลยคุยชื่นคุณพ่อรถเตะจำมีเจ้าแต่ยังดึงมีจอนมีจ้าดึงเดินคู่จะถึงหางคุยโซนคู่เราจำตามในตู้ที่จะมีห้องสิ่งโตนตู้มีตามเด็กฝันตามเด็กฝันตามเด็กฝันจะตามเด็กฝันตามเด็กฝันจะตามเด็กฝันได้มันทำจะเปลี่ยนนี้ทำให้จะสเปคเที่ยวนี้เอาไปเตะปัญญาเที่ยวนี้เอาไปปัญญาส
้องระวังเคยต้องระวังเองต้องระวังคงคลั่งต้องระวังตื่นมาต้องระวังท้ายต้องระวังตะเกียบคือจัดนักแต่งทางโจนักทางเต็งจะมีจัดนักทางเต็งดังโจดังเต็งไปดังโจไปดังบอกจ่าใครเต็งใครดังโจใครดังบอกจ่าวิลันเต็งดังโจดังแบบนั้นบอกจ่าหมัดหมัดโจดังหมัดเต็งแบบนั้นบอกจ่าหมัดหนึ่งเต็งแบบนั้นจังบอกจ่าหลุดอ้อแบบนั้นจังดังจากเจ้าอันคือจำเรื่องจะเป็นเจ้าตาลำเองดังเสียงเจ้าตาลำตาลำตัวดังลำตัวไอ้เจ็บเป็นเจ็บตัวเสียงตาลำตัวดังลำตัวเจ็บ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 เสียงตาลำชนะตาลำชนะเจ็บเจ้าทางตัวไอ้ถอดเจ็บตาทางเจ็บตาทางตัวก็คือเป็นนักศึกษาจะเสียกันหน่อยคือมีการนำสอนบางทีเป็นนักศึกษาจะเสียกันหน่อยมีเจ้าศึกษาหนุ่ยตอนนี้จะเสียมีใครมองหนุ่ยสงสารมันอาจจะขาดด้วยมันจะขาดขาดด้วยในกระพริบสมาธิเป็นทั้งตัวเองดับปรามังจังเป็นเรียกแล้วจังตรงดับอมบายนิดหาคาจาจังเรในอนาปานาเตอาตาตาตาอำนาจมันนี้คือการสมรรถนะความเป็นอำนาจปานะเป็นอำนาจดอกหางเจ๋ปานะดอกหางโจ้สเปกเล็กรูปวัตถุนี้อัลธาอานาปานะเป็นมาเป็นเล็กหางเจ๋นึกหางโจ้นึกบอกคอนะบอกคอหนักมากหนักจับมีนบทปรับติดแค่รักษาสัพกายะสัพมังติดแค่คือดังหาเป็นใจโจใจเนี่ยตีมวยในเยื่อบางในยีเทาองค์ซึ่งเป็นเนื้อดังกอดกายจังเรียนยกอ่อนจักรกำทางประโมยจัดดักนองซึ่งหายตามดามจอดเต็งจอดโตได้เต็งเริ่มลักจอดเต็งตึ้งน้องพูดนะตีตังจะเต็งเล็กน้องตึ้งน้องพูดใจดอกเร่งเร่งนี่หายพอจอดมวยหายจะตีแขกบางทีคืออยู่อยู่เต็งจอดไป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 มันวงเว้นเว้นเอาเว้นเว้นได้ยินทักจอดใจจอดทับโดยจึงยึดตรงโน้จอดโด
ึกต้องมาโตแล้วต้องล้างสับอยู่ทั้งหมดสับอย่างนั้นมันจะดังโตดังแรงอยู่ดีทั้งหมดสับก็จะมีปอนด์จะปอนด์ก็เรียนล้างอย่างตอนนี้จะปูนล้างปูนจ้ะอันนั้นจะหาท่าอานาปานาเตะอันนั้นให้อานาปานาเตะตอนนั้นจะจีจ้อก็ไปมันบัดปรังเตะคือกรองไปตามดังแล้วเนี่ยปรังตะโบดาวตะตื้อตะก่อนดังดังล้างดังจ้อดังดังล้างดังจ้ออยู่อยู่ทุกตอนนั้นเสียมาตามตีเคลย์เนี่ยเดี๋ยวมาที่เจ้ามาเคลย์ตัดเคลย์พลัดตีตามแล้วจากเคลย์ตีตามดอกตกจากเคลย์ตีตามตีตามจากบรรทุกนี่สเตย์งานจากบรรทุกสเตย์จังหวะคือนั่งยืนดังจากเคลย์เต็งเคลย์รอเต็งเคลย์กับดังจากเคลย์กับดังนั่งหายพร้อมตีตีหายพร้อมรักษารักเวียนั่งจับเลยดอกตีจอนเคยอยู่อยู่เดินไปมีเคยอยู่ยุคจอนไปไปในสาขาด้วยการยึดข้อธรรมนาได้จะตะขอเดินดอกตรงบกตรงวัดตรงไปตรงชิ้นยินไหนในการในตรงนั้นอันบาปดุจจอนด้วยยังดุจตรัสกันดุจการดังมองดุจการดุจจักชุดนั่งยืนเลยจังเฮ้ยตอนจังจะให้จะให้สับปะกายสับปะกายนั่งพร้อมจอดฉลาดจะให้สับปะกายกายกายสับแก่นกายแก่สับแก่เตียงปูนกายแก่ถูกจอดสับปะกายถูกจอดเตียงปูนจอดยืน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 ลงดับยังตอนนั้นตอนนี้ก็เตะยิงอัดเตะอยู่อัดเตะทางขาแล้วใช่ไหมอัดเตะทางขาคือตะเตะเนื้อตะตาจอกจอกจอกลายมีแต่ปัญญาโยปัญญามีเรื่องกับขาสมุนบางในจับจอกตับกระจายมีแต่ตามตับจอกนั่นเฮ้ยมันหางเป็นโต๊ะกับตามหางเป็นโต๊ะนั่นเนี่ยนั่นหายตลอดชาติไปดาวยิงแก่เธอยืนต้องรวมเยอะเต็มกับสับบาลาวลาวลาวนั่นลาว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 จะเกี่ยต้นกระดาษใหญ่จะเตะค่อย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 มอบเสียงจะเกี่ยตีจอกอันนั้นหายต้องจอกที่บุญหายต้องแม่จุดจ้าอาเป็นจุดจ้าต้องยืนต้องคุยกันโดยใส่ยังดันด้วยกันโน่ตรงร้านปัดไปชุ่มหลังใบใส่ไปจุดหลังเลยหาตัวงอกเติมจานจะนึ่งนกจะไปแกะเศษจะละก็หาตัวแม่ตัวแม่พอจะละมันจะวางแกะเทยูยูตัวจะแกะกายจะแกะจัดตัวเลยจะแกะกายจะแกะจัดตัวแล้วละเติมจานแต่ละทางที่หันอัตเตตัวแม่เนี่ยจะต้องอัดไม้อัดไทยเทียนอัดไทยอัดเต๋อฝั่งเนี้ยอัดเต๋อฝั่งเนี้ยเยอะตัดจะต้องอัดเตยอัดเตยหมัดเตยหมัดเตยบ่อยตื้อไปมันนักแน่แต่นั่งคือขนมกายนี้ชอบอัดยอดก่อนคือการคลั่งมันเลยจ้องจะหมกมันติดคือจ้องจะติดนี่จะว่านักรักจำไม่ต้องตะเฮา
តែប៉ុនគាត់ទៅតិចតិចតិចទៅណានៅខាងទេហ្នឹងទៅកំញាអេសទៅញាតែចំណោយូរយូរទៅអស់អស់ទាំងយ៉ាងមកអស់ទាំងបើឲ្យវិជ្ជាយកខាងខាងចោលរលឹកយករត់ទៀតហ្នឹងហាក់ចោលរលឹកអត់ដល់ដល់ចង់ទៅព្រះអង្គលឹកចឹងហោអត់មានទេអត់មានខ្យល់នឹងហ្នឹងទេអត់មានទេអញ្ចឹងគឺស្គៀងកុំឲ្យទៅពេលលឹកចាំលឹកចោលតាមឡើងវិញចោលហ្នឹងបើកើតពោះកើតទៅគេហៅចោលសមុទ្រយៈសមុទ្រតែណានឹងចោលហ្នឹងគេហៅសមុទ្រសមុទ្រយៈយុត្តៈចោលចោលប្រជាតាមឡើងវិញរត់ទៅវិញទោះចោលរលត់ចោលចោលព្រោះតែយើងដឹងហោតែចប់ហើយរហូតតែសតិដឹងចប់ដឹងតាំងវិញក៏ដឹងដឹងថាវាខ្លីក៏ដឹងដំតាំងវាច្រើនក៏ដឹងតាំងពីស្ងាយក៏ដឹងលហើយណាក៏ដឹងម៉ាក់ក៏ដឹងល្អិតក៏ដឹងរលឹករលឹកហើយដឹងដល់កើតទៀតនឹងហើយអនាបានសតិអបរំទៅយល់ទេមិនកើតទៅអស់ផងអ្នកខ្លះកើតរ៉េអ្នកខ្លះកើតដំណក់អ្នកខ្លះបានទី1ខ្លះបានទី2ខ្លះបានទី3នៅគេខ្លះបានទី3ឬជាងក៏មានអាស្មានមើលទៅគឺស្គាល់ទី3គាត់ឬជាងម្ដងមើលធំទី3ទៅដល់ទី4បាទបានខ្លះដល់ទី4ហើយខ្លះដល់រលត់ខ្លះដល់កើតវិញបន្តែចិត្តចេញទៅក្រៅធ្វើការអំណាចយល់ទេចេញទៅក្រៅធ្វើការអំណាចខ្លះចេញទៅមានខ្លះចេញនោះអាខ្លះចេញអំពីម៉ោងដែលប្រដំខ្លះចេញថាគាត់ឮសំឡេងថាដាក់នៅទៅចិត្តចិត្តណាឡើយយើងចង់ក្រំចង់ក្រំផ្លាស់ម៉ោងមកជុំទៅមកជុំនេះចង្ក្រមឥឡូវពៀនចង្ក្រមរៀនឥឡូវមិនពៀនអីគួយណាឥឡូវវាចង្ក្រមទៅសំទំនុកដូចជាតាជាបាត់ទៅតាមតរតរតែគ្រូខំមេចាណាស់មុខប្រំក្រមណាតមេចាក្រមនឹងខំមេចានៅខាងមុខមួយនៅខាងក្រោយមួយពួកពីរអត់មានខំមេចាសំទំនុកទេខំមេចាទៅតាមត្រង់ព្រមទី1ខំមេចាទី2នៅមុខ1នៅក្រោយ1បន្ទាប់មកខំទី2ខំមេចាមុខក្រោយរហូតដល់ខំព្រឹកព្រមអស់គ្រូសាស្ត្រនិងសាស្ត្រក្រុមទី1គ្រូសាស្ត្រដល់ខំទី9ទៅមុខណាណាក្រុមគ្រូសាស្ត្រពីទី1ដល់ទី9ទៅមុខក្រុមសាស្ត្រអង្គចោលពីទី1ដល់ទី8នេះតែខាងជើងនៅខាងជើងតោះមានទេចេញផ្លែទៅហើយពៀនចន្ទំទៀតក្រុមទី1គ្រូសាស្ត្រអមរមេតំចេញទៅមុខហើយពុំសាក់ចេញបកត្រង់ទី1ទី1ទី2ទី3ទី4ទី5
ណាដាក់ទីជួរទី3ជួរក្រុមព្រੂរុសតែមុនជាតែខាងជើងជើងចាញ់តបតរចាញ់តបតរដាក់ជួរមកដាក់ជួរពេលចង្ក្រមមិនមែនចង្ក្រមទេទេដំណើរចូលមួយជំហានដំណើរចេញមួយជំហានមិនដាក់ហើយដំណើរចូលមួយជំហានចូលក្នុងលក្ខណៈវិទ្យាគ្រូកោសតគឺសំខាន់គឺយើងចេះបង្រៀនហ្នឹងឯងយើងចេះខ្លួនឯងហើយទៅចេះបង្រៀនអ្នកដទៃយើងមកហ្នឹងមកដើម្បីរៀនខ្លួនឯងហើយទៅបង្រៀនអ្នកដទៃអានឹងវិទ្យាងារអញ្ចឹងណាគឺដើមវិញអញ្ចឹងនិយាយថាដែលព្រះអង្គទងារសាសរវណ្ណសពតិទាំងអស់តែមកជុំគ្នាក្នុងពុទ្ធមណ្ឌលមួយខែនេះគឺមកដើម្បីរៀនខ្លួនឯងឲ្យចេះហើយហើយយករបៀបរបបនឹងចំណេះដឹងនេះទៅបង្ហាត់បង្រៀនដឹកនាំជនរតីហ្នឹងមានន័យចឹងណាគេហៅបើវគ្គវិទ្យាការគ្រូកោសតមានន័យចឹងមិនមែនមានន័យថាទេមកនេះមកដើម្បីប៉ុន្តែចិត្តខ្លួនឯងទៅវិញសងំអញ្ចឹងអត់ធ្វើបើកមកខែហ្នឹងប្រមូលមកទៅនាំអស់ដែលអាចាវគ្គវិទ្យាការគ្រូកោសតនោះមិនមែនរៀនប៉ុន្តែចេះហើយទៅសងំទេបើចេះហើយទៅសងំអញ្ចឹងអានឹងគេមិនហៅវគ្គវិទ្យាការគ្រូកោសតផ្នែកគ្រូវិបស្សនាពរៈទេគេថាបើកធរៀនគេបើកធរៀនគេបើកធរៀនវត្តកោហើយវត្តខវត្តគូលគេបានបើកធរៀនទៅគ្រូមួយទៅរៀនទេសនាក៏នាំសំចត់មួយរៀនអញ្ចឹងទៅគេចេញទៅវិញរៀនខ្លួនទៅនឹងគេហៅការរៀនសិក្សាធម្មតានៅយកចំណេះខ្លួនឯងនេះវគ្គមួយខែនេះអត់ចឹងទេមិនចឹងទេវគ្គនេះគេហៅវគ្គវិកតសាគ្រូកោសតនៅខាងគ្រូវិបស្សនាព្រះអញ្ចឹងមានន័យថាម៉េចមានន័យថាគ្រូដែលមកជុំគ្នានេះគឺសុទ្ធតែជាគ្រូអ្នកដែលធ្លាប់បង្រៀនហើយកំពុងតែបង្រៀនបំរុងក្នុងបង្រៀននៅកូនសិស្សដែលប្រឡងជាប់មានវិទេសល្អនិងអរណាស់នឹងខ្លាចទៅជាគ្រូក្នុងពេលអនាគតរួមខ្លៃមកគឺគ្រូមានទៅទីគ្រូដែលកំពុងតែបង្រៀននិងគ្រូបំរុងដើម្បីនឹងទៅបង្រៀនទៅតាមណា
អ្នកមិនទាន់បរិយាមកហើយបរិយាសត្វបំរុងមកបំរុងប្រុសព្រះអរិយចំដើម្បីបង្រៀនដល់ក្នុងអនាគតតាមរបាយការណ៍នឹងទេទេអាគ្រូទាំងអស់មានជាង300គ្រូ100ដែល3អានជាក្រុមអានវាថាជាង300គ្រូអញ្ចឹងចំនួនប៉ុណ្ណឹងណាគឺមកក្តាប់មកនាំយកព័ត៌មានយកចំណេះដឹងទៅប្រាប់ជនរដ្ឋអញ្ចឹងយើងក្តាប់ឲ្យបានអំពីកម្មវិធីសិក្សាថ្នាក់បឋមវិបស្សនាថ្នាក់មធ្យមវិបស្សនានិងថ្នាក់ឧត្តមវិបស្សនាពីកម្មវិធីសិក្សាបឋមវិបស្សនាសិក្សា3ឆ្នាំនឹងបើយើងនិយមពីខាងសាលាពុទ្ធិកៈវិញគឺថាពុទ្ធិកៈបឋមសិក្សាហើយពុទ្ធិកៈមធ្យមសិក្សានោះគឺមធ្យមវិបស្សនាសិក្សា4ឆ្នាំហើយកណ្ដោបឧបនាសិក្សា5ឆ្នាំដែលហៅថាពុទ្ធិកៈសកលវិទ្យាល័យនៅទៅតាមបរិយ័តវិញណាពុទ្ធិកៈបឋមសិក្សាពុទ្ធិកៈមធ្យមសិក្សាពុទ្ធិកៈសកលវិទ្យាល័យប៉ុន្តែឥឡូវនេះយើងក្តោបកម្មវិធីសិក្សាបឋមឧបនាសឆ្នាំទី1អញ្ចឹងនេះថ្ងៃហ្នឹងរៀនឆ្នាំទី1ហ្នឹងហើយឆ្នាំទី1ហ្នឹងតើយើងមានវារៀននេះខ្លះមានចាំទេវាផ្នែកលំហាត់សមាធិ1ណាវាផ្នែកលំហាត់សមាធិទូសត្វសាំពេលអាណាបាណសេខ្យល់4ប្រកបមិនចឹងណាឆ្នាំទី1មួយឆ្នាំនឹងរៀនប៉ុណ្ណឹងរៀនវិសិល5ចាំងសិល5ចាំងសិល3ចាំងសិល10ប្រសងចាំងសិល4សំនៃចាំងសិល10ហើយចម្រើនអាណាបាណសេចប់ប៉ុណ្ណឹងហើយយើងនិយាយថាមកទឹករៀននៅក្នុងកាល17ម៉ោងមកទឹក17ម៉ោងគឺចាំងសិល5ហើយមិនទាន់មានសិល5ចាំងសិល5ចាំងសិល3ចាំងសិល10ជាតកម្មគឺអនុវត្តសម្ហាត់សមាធិសំលេងតាមសិលបោកពិខុសតាមសិលដួងហើយចំណុចអីតបគ្នាចំណុចអនាបាសេចូលពុទ្ធគោនេះនឹងណែនាំនឹងបឋមផលសមាឆ្នាំទី1ហើយមុខជាតិរបស់ទៀតគឺមុខជាតិមុខជាស្ដាប់មកស្ដាប់វិល័យតែមកស្ដាប់គូលខអាចារ្យរៀននោះចំណែកមកស្ដាប់រឿងព្រះពុទ្ធ24អង្គមកដល់សាសនាទទួលសាសនាត្រៃនឹងមកស្ដាប់
មកស្ដាប់ពីសិលធម៌មកស្ដាប់ពីអនាម័យនឹងទឹកតបស្ដាប់ប៉ុន្តែអនុវត្តអនុវត្តមួយឆ្នាំនោះគឺយើងធ្វើយ៉ាងម៉េចឲ្យខ្លួនយើងនឹងខ្លាចជាវិបត្តិនៅខ្លួនឬក៏សមថៈវិនិកតខែរបស់សមថៈវិនិកតខែបាត់បានបងអនុវិទ្យាបាត់បានណាគ្រូចាក់ចាក់គឺប្រកាសទៅដល់បានពុទ្ធិណាណោះគឺថ្មីថ្មីគឺបំរុងណាស់ទៅក្នុងរៀននឹងជាប្រឡងជាប់ហើយមករៀនដល់បីទៅក្នុងរៀននោះមិនដល់ណែមកឆ្នាំ9ខែយានបណ្ដាយានដល់ខ្សោយ4ទៅក្នុងរៀនមកឆ្នាំ9ខែយើងមើលឲ្យស្ទាត់ឲ្យជំនឿអូចបោះអត់ទៅគាត់ទៅស្ទាត់មួយមកកុំស្ទាត់ពីពីមកកុំស្ទាត់ពីបីយ៉ាងមួយកុំស្ទាត់មួយយ៉ាងមួយអូចចូលស្ទាត់ជាមួយស្ទាត់មួយយ៉ាងមួយមិនពីដំណោះចោលអត់បោះណាមើលវិញមើលទៅវិញមើលបងក្នុងអង្គរបស់ណៅក្នុងបងនេះស្ពេចបងបាទមើលណែនពីអស់ស្គាល់គ្រប់ក្នុងលើពីជាអំពីស្គាល់វិញទៅទៅតោះកាលទៅគុំណែចាំយើងគួរមកបងនំលោកខ្ញុំមានវិធីការអ៊ីចឹងណាទិសដៅយើងចង់និយាយថាដែលបរាងទៅវិធីការចរវល់ចរតីរបស់ដែលមកគិតវាក្នុងទឹកដីមួយខែពីមកដល់3រៀងខ្លួនឯងឲ្យទៅហើយហើយយើងមានរបបនៅក្នុងដំណើរទៅក្នុងលក្ខណៈចិត្តប្រការគ្រូកោសគឺសំខាន់គឺយើងចេះបង្រៀនហ្នឹងឯងយើងចេះខ្លួនឯងហើយទៅចេះបង្រៀនអ្នកដទៃយើងមកហ្នឹងមកដើម្បីរៀនខ្លួនឯងហើយទៅបង្រៀនអ្នកដទៃអានឹងវិទ្យាការងារអញ្ចឹងណាគឺដាក់យើងអញ្ចឹងនិយាយថាដែលព្រះអង្គទងយោរតាសិលវន្តសវតីទាំងអស់ដែលមកជុំគ្នាក្នុងពុទ្ធមណ្ឌលមួយខែនេះគឺមកដើម្បីរៀនខ្លួនឯងឲ្យចេះហើយហើយយករបៀបរបបនិងចំណេះដឹងនេះទៅបង្ហាត់បង្រៀនដឹកនាំជនរតីហ្នឹងមានន័យចឹងណាគេហៅបើយកវិកលការគ្រូកោសំមានន័យចឹងមិនមែនមានន័យថាទេមកនេះមកដើម្បីប៉ុន្តែចេះខ្លួនឯងទៅវិញសង្ឃមអញ្ចឹងអត់ខឹងបើកមកខែហ្នឹងប្រមូលមកទៅនំអត់
ដែលហៅថាវគ្គវិកតកាឬកោសលនោះមិនមែនរៀនផងនេះទេហើយទៅសង្ងមទេបើទេហើយទៅសង្ងមអញ្ចឹងអានោះគេមិនហៅវគ្គវិកតកាឬកោសលផ្នែកព្រះវិបស្សនាព្រះទេគេថាបើខរៀនគេបើខរៀនគេបើខរៀនវត្តកោអីវត្តខោវត្តគោគេគាត់បើខរៀនហ្នឹងទៅព្រមមួយទៅព្រះយើងទេសនាក៏នាំទៅចុះមករៀនអញ្ចឹងទៅគឺតែទៅវិញយានរៀនខ្លួនទៅហ្នឹងគេហៅការរៀនសិក្សាធម្មតាដែលយកចំណេះខ្លួនឯងនោះនេះវគ្គមួយខែនេះអត់ចឹងទេឡើងចឹងទេយ៉ាងនេះគេហៅវគ្គវិកតកាគ្រូកោសតនៅខាងគ្រូវិបស្សនាព្រះអញ្ចឹងមានន័យថាម៉េចមានន័យថាគ្រូដែលមកជុំគ្នានេះគឺសុទ្ធតែជាគ្រូអ្នកដែលធ្លាប់បង្រៀនហើយកំពុងតែបង្រៀនបំរុងនិងបង្រៀននិងកូនសិស្សដែលប្រឡងជាប់មានវិទ្យាល្អនិងល្អណាស់នឹងខ្លាចទៅជាគ្រូក្នុងពេលអនាគតរួមខ្លៃមកគឺគ្រូមានតែពីរគ្រូដែលកំពុងតែបង្រៀននិងគ្រូបំរុងដើម្បីនឹងទៅបង្រៀនតែប៉ុណ្្នឹងណាអ្នកមិនទាន់បរិយាមកឲ្យបរិយាតែបំរុងមកបំរុងត្រង់ព្រះឲ្យទៅចំដើម្បីបង្រៀនដល់ក្នុងអនាគតតាមប្របាយការណ៍នៅទេទេអាគ្រូទាំងអស់មានជាង300គ្រូរយ303ហើយនឹងធានក្រុមហើយគេថាជាង300គ្រូអញ្ចឹងចំនួនប៉ុណ្ណឹងគឺមកក្តាប់មកនាំទៅព័ត៌មានដែលចំណេះទាំងទៅប្រាប់ជនរសេងអញ្ចឹងយើងស្ដាប់ឲ្យបានអំពីកម្មវិធីសិក្សាថ្នាក់បឋមវិបស្សនាថ្នាក់មធ្យមវិបស្សនានិងថ្នាក់ឧត្តមវិបស្សនាពីកម្មវិធីសិក្សាបឋមវិបស្សនាសិក្សា3ឆ្នាំនឹងបើយើងនិយាយអំពីខាងសាលាពុទ្ធិកៈវិញគេថាពុទ្ធិកៈបឋមសិក្សាហើយពុទ្ធិកៈមធ្យមសិក្សានោះគឺមធ្យមវិបស្សនាសិក្សា4ឆ្នាំអីអត្តមវិបស្សនាសិក្សា5ឆ្នាំដែលហៅថាពុទ្ធិកៈសកលវិទ្យាល័យនៅទៅតាមបរិយ័តវិញណាពុទ្ធិកៈបឋមសិក្សាពុទ្ធិកៈមធ្យមសិក្សាពុទ្ធិកៈសកលវិទ្យាល័យប៉ុន្តែឥឡូវនេះយើងក្តាប់កម្មវិធីសិក្សាបឋមវិបស្សនាឆ្នាំទី1ចាំនេះនេះថ្ងៃហ្នឹងរៀនឆ្នាំទី1ហ្នឹងហើយឆ្នាំទី1ហ្នឹងតើយើងរៀនវារៀនអីខ្លះមានចាំណាជាផ្នែកលំហាត់សមាធិមួយណាជាផ្នែកលំហាត់សមាធិទីសិក្សាអំពី
អាណាបានទេខ្យល់បួនប្រកោមិនចឹងណាចាំទី1មួយឆ្នាំហ្នឹងរៀនប៉ុណ្ណឹងរៀនវិសិល5ហ្នឹងចាំសិល5ចាំសិល8ចាំសិល10ប្រកងចាំសិល4ទីចាំនៃចាំសិល10ទេខ្យល់បួនប្រកោហើយយើងនិយាយថាមកទឹកមាននៅក្នុងសាលា17ម៉ោងមកទឹក17ម៉ោងហ្នឹងគឺកម្មសិល5ហ្នឹងមិនស្គាល់សិល5កម្មសិល5កម្មសិល3កម្មសិល10ចិត្តកម្មគឺអនុវត្តសម្ហាត់សមាធិសំឡេងកម្មសិល10វិភពកម្មសិល4ហើយចំណុចអីដល់គ្នាចំណុចអាណាបានទេចោលបុណ្យកោនេះនឹងថ្ងៃហ្នឹងនឹងបឋមបរមឆ្នាំទី1ហើយមុខវិជ្ជាដទៃទៀតគឺមុខវិជ្ជាស្ដាប់មកស្ដាប់វិន័យតើមកស្ដាប់គូលខអាចារ្យប្រៀននោះសម្ដែងមកស្ដាប់រឿងព្រះពុទ្ធ24អង្គមកស្ដាប់សាសនាវិជ្ជាសាស្ត្រីនឹងមកស្ដាប់មកដាប់ពីសិលធម៌មកដាប់ពីអនាម័យនេះចិត្តមកដាប់ប៉ុន្តែអនុវត្តអនុវត្តមួយឆ្នាំហ្នឹងគឺយើងធ្វើយ៉ាងម៉េចឲ្យខ្លួនយើងនឹងខ្លាយទៅជាវិបត្តនបុគ្គលឬក៏សមត្ថយនិកខែរបស់សមត្ថយនិកខែដាប់បានទេអងអនុជាតិប្រាក់10បានណាគ្រូចាស់ចាស់គឺប្រកាសជាក្តាប់បានពុទ្ធាណាណោះគ្រូថ្មីថ្មីគ្រូបំរុងមិនចង់បង្រៀននឹងទៅប្រឡងជាប់ឲ្យមករៀនដើម្បីទៅបង្រៀននោះនឹងក្តាប់ឲ្យណែនមួយឆ្នាំ9ខែរៀនបណ្ដាមានដល់ចប់មុនតកោនឹងទេមកឆ្នាំ9ខែធ្វើយ៉ាងម៉េចឲ្យស្ទាត់ឲ្យជំនាញឲ្យច្បាស់ឲ្យប្រកបកងចោលទី1ហ្មងកងចោលទី2ហ្មងកងចោលទី3យ៉ាងម៉េចកងចោលទី4យ៉ាងម៉េចឲ្យចោលតោចឲ្យចោលរលត់យ៉ាងម៉េចនឹងអំពីដំណើរចប់ឲ្យច្បាស់អាហ្នឹងមេរៀនព្រោះសភាវៈទេមានផងនៅក្នុងធម្មបទនាក្នុងនាមទេប៉ុន្តែវាមិនមែនគឺថាសពគ្រប់ពលិលដូចយើងអនុវត្តស្គាល់ដូចយើងទៅតាមកើតសពគ្រប់មកអត់ពណ៌អត់ទៅទៀតអត់ពណ៌ទេមកទេអញ្ចឹងយើងគាត់ដល់ដឹងម្លេះខ្ញុំកណាពន្យល់អំពីខ្យល់បួនតកោម្ដងទៀតរបៀបអង្គុយយើងដឹងទេណាវាល្អណាស់អង្គុយណាណាវាអង្គុយដឹងហើយរបៀបប្រមូលចិត្តក៏ដឹងដែររបៀបរលឹកចោលទីតាំងចោលនៅក្នុងណាក៏ដឹងដែរអញ្ចឹងខ្ញុំកណាជំនឿអំពីក្រុមចោលតែម្ដងហើយសច្ចាសច្ចាមកទីខារស្សៈសបត្តិកាយសុខមេ
4ណាពីសៈបានន័យថាចោលវែងពីសៈវែងនោះមករាសាំខ្លីតបកាយគឺខ្យល់ត្រពួងកាយយ៉ាងគឺខ្យល់មិនសម្ដៅយករាងកាយទេគឺសម្ដៅយកខ្យល់តបកាយសុខមេខ្យល់អត់សុខមੰងអត់ជាចោលបុណកោជាខ្យល់ដោយសារឡើងតាមលំដាប់ណាដោយច្រាំងសម្បត្តិអញ្ចឹងចុះតាមលំដាប់ជាទីតំដែលទៅសម្បត្តិក្នុងតោដែលបំដែលទៅដូចវិធានហ្នឹងណាសម្បត្តិក្នុងតោមានលម្បាក់ហ្នឹងដែរយើងទៅមានលម្បាក់ហ្នឹងមែនទៅលហុកយើងវិញលាហើយនេះទេនេះជាទេវចុះយ៉ាងណាមិញខ្យល់ទៅកើតឡើងនៅខ្យល់ថាដំឡូងឬក៏ប្រមោកដំណឹកជូនសបើទៅហ្មងអត់ទេតែតាមស្នាអញ្ចឹងលំអាននេះចោលអញ្ចឹងទីមួយគឺចោលវែងគឺការមុនគឺយើងទៅអស់គ្នាជាអ្នកបញ្ជាណាដំបូងដៃបញ្ជាណាមិនចាស់យើងសំដកណែយើងសំដកវែងចេញវែងទៅយើងមិនបញ្ជាព្រោះយើងចង់បានវែងហើយយើងខំប្រឹងទៅវែងនឹងទៅហៅចោលបញ្ជាមានតែមួយហ្នឹងទេចោលបញ្ជាទេនៅតបុនគត់ក្រៅអង្គហ្នឹងគឺចូលតាឡាំងតាមកពីដែលដាក់មកអត់មានណាំទៀតដៃឆ្វាយប្រវត្តិទៅខ្លួនឯងមកសតិមកមិនយើងខំតបងចូលតែតតតនេះទេតែចូលដែលយើងមិនជឿមានតែមួយហ្នឹងគឺទីខៈប្រដោបើចាក់តាមហៅធ្វើបោធ្វើបោមកអណាផើអណាបោដកចូលដកបញ្ចេញផើមើលសខាន់ខៃថាបោណផើណអីកណោហ្នឹងអញ្ចឹងយើងត្រូវយើងពិចារណាដកអញ្ចឹងកណាខនទូលថាខ្យល់ទាំងអស់ដែលយើងដកនៅពេលដែលយើងដកចូលគឺដែលហៅខ្យល់វិញគឺដកចេញជើងមកចាក់ដកចេញជើងកម្លាំងខ្យល់ហើយខាងលើចាក់ដកកពូលក្បាលនេះកម្លាំងខ្យល់អញ្ចឹងបានថាដកផងដកយូរយូរទៅសរសៃនៅក្នុងកាយទៅកប់ដែលស្ទៀតដែលស្វត្តមកវាលបើបើខ្យល់នឹងមកបានមនុស្សកើតទៅស្ទឹកឯជានោះមនុស្សចប់ទៅហ៊ានខ្លួនជាណាស់ហើយដោយសារនេះចូលវិញដកដល់ទៅអង្គចាក់ខ្សែខំខ្សែទៅរំមវាកប់មិនស្ទឹកស្ទឹកលបើមកបាត់វាស្កាប់យូរទៅដកអត់ថ្ងៃដកអត់ដំណោះដកអត់ទៅរឿងអីដូចជាសង្គមវិធិណាយើងសាប់ទៅគំថាវិញចូលវិញចេញទៅយូរយូរដល់ដៃមួយអីខុសយ៉ាងណាមិញប្រទេសសកលក៏នៅក្នុងរឿងកាយទាំងអស់
ដែលរត់អរុផ្លាក់ដំណេះផ្លាក់ដំណក់ក្រឹងដំណេះក្រឹងដំណក់ដុំដំណេះដុំដំណក់នៅក្នុងត្រីរៈវិញ្ញាណដែលបានដកឲ្យចប់ចាប់ពីសាអ៊ីវុនកាយដំណេះដំណក់របាក់ដូចជារហូតដល់ឡើងឈានដូចឈានចំទៀតចោលឈានណែនេះបិញមិនឡើងមិនចោលចំទៀតរបស់ចោលវាខុសប្រក្រតីធម្មតាហើយដល់ចឹងសំបកបើដកទៅហើសរសៃទាំងអស់ទៅបានមនុស្សទាំងអស់ហ្នឹងវាបែកវាសាយចាប់ចង់សតវត្សជើងវាទៅជំនឿសុខភាពទៅជំនឿបានជាមកនេះដូចនិយាយថាខាងជំនឿហ្នឹងតែគាត់ចេះនិយាយថាខ្យល់ចូលទៅទីក្នុងក្រុមឯសំដល់តាកំឡុងខ្យល់វែងណាស់ជាញជាងសាយជាងកតោជាងឆ្អឹងខុសសំណាក់បានយុទ្ធសំណាក់ប្រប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 ់វិញនឹងអនាបស្សេនឹងមានប្រយោជន៍ណាស់បានទាំងគុណធម៌បានទាំងសុខភាពជាងផងបច្ចុប្បន្នបានទាំងគុណធម៌បានទាំងសុខភាពបើយើងព្រមដកដកយូរយូរទៅខ្យល់ហ្នឹងវាកើតណាស់អ្នកយើងនិយាយថាខកកើតគឺខកកើតមានពីរណាស់ទេណារូបធម៌និងរូបធម៌ណារូបធម៌មានរូបធម៌ណាទេណាមួយកើតផ្លូវចរមួយកើតផ្លូវចិត្តអនាបាហ្នឹងមួយកើតផ្លូវកាយមួយកើតផ្លូវចិត្តលក្ខណៈនិយមពីរផ្លូវកាយអត់ត្រង់ទេផ្លូវចិត្តណាវាផ្លូវកាយទាំងសត្វកើតយ៉ាងម៉េចនៅពេលដែលព្រះអង្គដកដង្ហើមចេញវែងចូលវែងយូរយូរទៅខ្យល់ហ្នឹងឯងបូមឡើងបូមចុះខ្លួនឯងខ្យល់តែបូមឡើងបូមចុះគឺខ្យល់ហ្នឹងមានចំនួនហើយក្រាស់ហើយមានកម្លាំងខ្លាំងទៀតវាបើកទៅវឹងហ្នឹងទៅបើកទៅវឹងឡើងមកមកយើងធ្វើវិញខ្យល់បឺតបឺតតបតទឹកបឺតចូលហើយបឺតចេញខ្លួនឯងប៉ណ្ណឹងយ៉ាងម៉េចដង្ហើមយើងហើយនឹងខ្យល់ហុកនេះដង្ហើមយើងហើយខ្យល់ហ្នឹងអត់ត្រូវទេគឺក្រុមខ្យល់ដែលកើតក្នុងកាយហ្នឹងវាឡើងវងហើយវាចុះវងដោយស្វ័យប្រវត្តិទៅយើងរកសេតរបស់យើងឡើងនៅក្នុងខ្យល់យើងចឹងអញ្ចឹងលោកថាអនាបាសេកើតបរាណដល់យ៉ាហើយថាណាប្រាំកើអាណាប្រាំណាបតិកើហើយមានបរាណមកថាចិត្តថាខ្យល់ប្រតិណីកើនឹងវិន័យគួរបរាណឲ្យឲ្យគួរដែលព្រះឯងចាត់ចែងណាកម្មបោកឲ្យវិន័យឯងនឹងតែយើងយ៉ាងណាដល់យើងយកបញ្ចុះដល់នៅលើជួរក្រៀមទៀតណែចាំណែគឺថាទៅទៅនោះចូលទៅឡើយហើយវាចុះវាឡើងហើយវាចុះដល់ពេលចាំនឹងឡើងទៅអញ្ចឹងតែយើងគិតមកគឺប្រទេសរបស់យើងត្រូវណាប្រកិតចលាចតអាចបំឡាបំចុះមិនស្អប
មកដល់យើងនឹកឲ្យស្គាល់ទីលាក់ដំទីចោះដំទីលាក់ដំទីចោះដំបងអានោះទៅណាឯងបងទៅបងមកណាឯងមកដល់អញ្ចឹងគឺយើងសឹងតាមសឹងដឹងតាមសឹងដឹងតាមសុំចាំនឹងទៅហៅក្រុមទីខ្វះនេះយើងបានចូលទៅដល់បានលំចុះពងឡើងទីជាក់នឹងឡើងចុះឡើងចុះពងចុះពងឡើងដល់ស្វ័យវត្តមិនដបងយើងខាន់តែគឺយើងធ្វើយើងដល់ទីក្រោយទៅតាមសាធិយាអត់មានធ្វើរឿងកោសមកប៉ុន្តែដោយសារការចម្រើនការធ្វើខ្ជាន់ឯងជាបច្ច័យបានកើតផងចំនោះគឺព្រឹងដឹងណាលែងផងផងដកផងអីផងដឹងដល់ដឹងយូរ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 ទៅខ្យល់តាក់តែហើយគិតភាពខ្លីតាក់តែនៅណាមកនៅអត់មានឡានជាទេគឺគឺវិលទៅបឹងមកបឹងទៅបឹងមកគឺដល់ខ្លួនសំណាត់ដល់ខ្លីមកគប់វិធបឹងវានៅខ្លីម្ដងតាមស្មារតីយើងតាមយើងផ្លាស់ប្រទេសយើងគឺឲ្យល្អអស់ទៅដល់វាខ្លីមកខ្លីទៀតគឺយើងលើកជាយើងគិតទៅដល់មកនឹងក្រុមរក្សាចោលខ្លីបណ្ណយោគីវិជ្ជាណបាយស្លាប់អត់ម្ដងសំឡឹងតាមចំខោចំអីខៃអីទៀតមិនងប់យើងរាយតែម្ដងងប់នឹងទៅណាជាខ្លាំងនេះបានអត់ទេព្រះអង្គមិនទៅមកទេនៅបញ្ញាហើយដល់ទៅព្រះអង្គចម្រើនចូលខ្លីជួនកាលមានវែងផ្លាស់ឡប់វិញហើយវែងផុសមានវែងវែងបាទព្រះសម្ដែងថាអ្នកចម្រើនណាតាមដល់ណាអត់ដូចជាជាងក្រឡឹកទីនេះទីខ្សែខ្សែទៀនទៀងវែងក៏ដឹងទៀងវែងទៀងខ្លីក៏ដឹងទៀងខ្លីទាំងនៅពេលណាចូលវែងយើងដឹងវែងចូលខ្លីយើងដឹងខ្លីចូលវែងយើងដឹងវែងចូលខ្លីយើងដឹងខ្លីដូចជាទៀងខ្សែទៀតនេះចា៎ហើយដល់ពេលសម្បើយើងយល់ទៅខ្ចាល់នឹងបពូនពូនណាចានឹងពូនណាច្រើនហើយសព្វតាសព្វកាយទេណាទីជន់ត្រូវមកបើយើងនិយាយតាមបរិយាយថាចន់មានបទពិសិដ្ឋសង្ខប់ក្រាស់ត្រែងជាពលិកធ្វើឲ្យរបស់មុខរបស់ដៃរបស់ជើងចូលនេះចូលទៅនោះម៉ែនទៅនេះម៉ែនទៅនោះក្តៅទៅនោះបជាទៅនេះចុះទៅនេះឈឺទៅនោះជើងចាទៅទៅបាក់ជើងចុះចំបែកឆ្អឹងចំចំណាំកន្លែងណាដែលយើងស្លាប់ឈឺចំណិតណាបាច់មកដុំណាដែលយើងស្លាប់ក្រងព្រាស្លាប់ឈឺដល់មកដល់ដំណឹងអាកំណឹងឈឺជាងគេឈឺជាងគេហើយបើថាស្លាប់ស្អីប្រកបមកធូរមកដល់ដំណឹងនឹងធូរចំយ៉ាក់មកដល់ទៀតណាក្រមណាទៅត្រូវដំណឹងចំបើគេត្រមរួចជារបងបាននឹងវាទៅបុកបុកជំនួយអាគ្រឿងឆ្លាក់គ្រឿងស្វិតគ្រឿងជាប់ទាំងអស់នឹងអស់ប្រកប
វាយកដល់ផលពេញប្រទុំទៅទៅខុសសរសៃរបស់សរសៃស្រស់សរសៃអត់សរសៃទៅសរសៃធំដល់ផុតទៅនឹងទៅទៅមានសុខភាពទៅជារោគអត់ដល់វាខ្លះទៅដកទៀតអានឹងសុំចំណាប់ទេអ្នកទៅដកដល់នេះលោកគ្រូលោកគ្រូគាត់ដល់យកទៅមកកំប្រាប់ចាំជួយខ្លោយដល់កូនទៅដល់ដកទៅតាមហេតុអីនេះបើតាខ្លាចខ្លាប់ចូលនឹងវិចារលុតផុតផ្សាយព្រឹកព្រឹកទុកព្រឹកដកដកទៅទៅខ្លួនទៅព្រះទៅចិត្តមកគេឲ្យស្ដោយដូចណាទៅបែរណាឃើញអង្គណាមួយនឹងព្រះណាប្រាប់ទៅលែងទៅឈប់ដឹងទៅនិវលលែងទៅបើវាតែនឹងតែតាមដឹងប៉ុណ្ណាប៉ុណ្ណឹងក្លៃប៉ុណ្ណាដឹងប៉ុណ្ណាយកប៉ុណ្ណឹងបងក៏បាច់គិតពីវែងធម្មាក្លៃធម្មាអត់ទេដល់ហ្នឹងគឺទៅតាមយថាហេតុបើវាឲ្យទៅចៃយើងដឹងប្រវៃណាដឹងបែរណាបើមកឲ្យទៅចៃមកយើងដឹងអង្គុយស្ៀបបងនឹងជាណាមដែរបងកាលណាបើទៅទៅខ្យល់ហ្នឹងវាចង់អស់វាវែងទៅគឺក្លៃទៅទៅបងខ្លាចស្បបងគប់ធម្មតាវែងវាបាក់ទៅដែរតបបើបបើបបើដាក់ទុកកាយទៅញ័រនឹងចឹងទៅញ័រទៅយាយទៅចំណាំនៃខោត្រូវបដោយតាមសភាវៈបើផ្លូវផ្លូវតាមហ្នឹងផ្លូវតាមដល់តោច្រើនទៀតពេញក្នុងសរីរៈវិញតែណោបដោយគឺយើងកុំឲ្យគិតនេះគឺយើងកុំឲ្យគិតយើងគិតតែតាមយើងបច្ច័យទៅមួយគាត់សម្គាល់ទៅអស់គ្នាព្រះសម្ដែងថាការរំលឹកនៅខ្ចូលព្រោះគឺមានសតិសន្តិសង្ឃដោយប្រជុំដីនៅទៅទៅនេះដោយប្រជុំដីនៅទៅទៅគឺតែមាន3ប្រជុំតូចនេះហើយបកបង្ហើមចូលទៅដល់ហើយនឹងជាឧបាយសម្រាប់រលាស់ចោលខ្ចោលទុកវិធានអស់ហើយបើមិនចេះប៉ុណ្ណឹងទេណា6ម៉ោងនៅនឹងឡោហើយនៅនឹងឡោគឺចាក់3ខែនៅក្នុងឡោម្ដងប៉ុណ្ណឹងទើបរៀបរាល់ប៉ុណ្ណឹងទើបឲ្យលោកគ្រូតែមិនដឹងចេះហើយចេះហើយទៅផងទៅមែនទេព្រះមានសម្ដែងណាគឺព្រះរំលឹកដល់ប្រជុំ3នៃប្រទេសនៅលើប្រជុំ3ប្រទេសទៅស្មារតីរំលឹកចំចំណុច3ស្មារតីឲ្យដល់រហ័នចូលគឺខាងដើមសម្ដៅខាងចុងនៃខ្ចប់ពេលដកដើមចំបោះមកដល់ដាប់ទៅចុងនឹងគឺថាព្រះអង្គរំលឹកគឺប្រទេសហ្នឹងគឺថារូបសំចំណិច3ដកបង្ហើមចូលមកហើយដកបង្ហើមចេញមកវិញនឹងបើប៉ុណ្ណឹងគឺប្រុងអត់សម្រាប់លុយបើវារៀបចោលដែរបើឲ្យទីអត់ទៅជំនឿទីចាប់ចាប់ម៉ែនសឹងក្បាលសឹងជួយក្បាលប្រហោសប្រហាយនឹងទីឡានមកវិញ
គឺយកទៅទៀតដល់កោត្រង់ចុងច្រមុះដែលដល់សុទ្ធហើយដល់ទៅហើយចូលហើយដល់ហើយចេញមកមកតាមកមកផ្លិតបាត់ទៅចោលអស់ហ្នឹងឡើងផុតបណ្ដោះបណ្ដោះហើយទៅមកឃើញទៅបណ្ដោះនេះជាកណ្ដឹងសំខាន់បំផុតសម្រាប់ពិធីរំលឹកចោលដល់ចោលអរមានទេគ្នាទេពីចាក់ពូសងព្រៀបន្តិចអង្គែកដល់ទូសិលពូសងព្រៀបដល់ទេហើយបងអង្គទៅគ្រូអស់ហើយថ្ងៃចូលចាប់ទៅណាំកណ្ដឹងណាឬណាណាំដើមកណ្ដាខាងចិននៅចោលពេលដកដើមមិនច្បាស់ណាណែគួរយ៉ាងគួរយ៉ាងណារាប់ទៅដល់ខាងចុងចោលមិនចប់ទៅដកដល់ទៅចេញឡប់វិញដើមស្បដែលដើមបណ្ដាលទៅមកខាងចុងអញ្ចឹងនេះបងបានស្បានស្មានមរៈទៅណាអញ្ចឹងបានឯកថាកាយនឹងដកចូលទៅមកហើយកាយនឹងដកទៅមកហ្នឹងនឹងទៅហៅសត្វបច្ចាយចបរិសង្ឃទេដែលប្រំដកចោលក្នុងខ្លួនហៅសត្វបច្ចាយដែលយើងយកសតិប្រជុំដីនឹងសតិទៅចូលក្នុងរឿងហ្នឹងគេហៅសត្វបច្ចាយចបរិសង្ឃទេអសតិចោលឲ្យទៅប្រតិសត្វបច្ចាយចបរិសង្ឃទេសត្វបច្ចាយចូលឲ្យទៅប្រតិអាត្មាអញជាអ្នកកបតាអាចជ្រាបច្បាស់នៅកាយទាំងអស់ឲ្យទៅដល់ហើយទៅដល់ហើយចូលនេះតាមមួយសំខាន់ណាស់ដែលធ្វើយកទៅបង្រៀនកុំឲ្យកូនសិស្សដែលរៀននឹងជាប់ចោលនឹងកុំឲ្យជាប់សោះគឺឲ្យផ្លូវផ្លងផុតចោលទៅបីក្រុមចូលដល់ទី4មកឲ្យតែនៅក្នុងប្រទេស50វិញកុំឲ្យដែលនឹងជាប់ទៅទៅរាប់ម៉ោងហូរទឹកភ្នែកទៅខ្លាក់ផ្លាស់ចេញតាមមាត់ពងមានអីពងមាននោះកុំឲ្យនៅទៅដល់បើនៅទៅដល់មកគឺយើងអត់ចេះវាឈឺដល់ឈឺដល់ដល់បានណាចាប់ឲ្យជាប់យ៉ាងវិញទៅវាគ្រូគ្រូមកវិញយ៉ាងនេះតែនេះបាទធ្វើបស្មាដល់វិទ្យាចារសរីទួឲ្យគូគូឡើងឆ្លោយអស់ហើយដល់លោកទេចូលវាអញ្ចឹងទៅដល់ទៅបងដាក់ប្រតិបត្តិនៅនិសិទ្ធិដល់រំងទៅរំងទៅទៅស្ងប់ចូលទៅដល់ចូលទៅជាហើយចូលអត់នៅដល់ផុតក្នុងខ្លួនអត់ហ្មងមកក្នុងសុខរបស់យើងយើងទៅចូលដល់សុខអមរហើយទីគុលតាមចិត្តទៅហើយសុខបានសបាយចិត្តសព្វកាលសព្វកាលនឹងយ៉ាងសព្វកាលនឹងវាចិត្តសព្វមនុស្សកោន
នេះចូលឡើងរកហើយហើយនៅក្នុងក្នុងវាឡើងតែស្បើយអត់លោកទៅអត់ទៅទៅបងជឿចម្រើនទៅបងមិនឲ្យទីតាំងនេះឯងចាល់អត់មិនមានសមាគមក្នុងនោះគំបាច់ទៅទីតាំងឲ្យអត់ទៀតទៅឃើញតែមានសមាគមរបស់ក្នុងការមកតោះឯងជំនាន់តោះស្មាត់អត់ទៅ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 មកទៅមកទៅរហូតដល់សល់វិញទៅក៏មិនមានទេ